ចំពោះបងប្អូននៃចំសัตว์មាន់តាមវិជាកសិករដែលចំសัตว์មាន់ចាគឺហាមឲ្យចាក់មជុលណាបងប្អូនតែចាក់វានឹងប្រកាច់ចាគេឲ្យច្រកថ្នាំតាមមាត់វិញចាដូចខ្ញុំប្រាប់បានខាងលើបន្តបន្ទាប់ចាវាមានវគ្គមានឃ្លានៅក្នុងការចិញ្ចឹមគេចាក់ទៅលើសត្វគោសត្វធំដូចជាសត្វគោសត្វសេះសត្វដំរីចាសត្វជ្រូកចំពោះសត្វជ្រូកចាហាមខៀវតបែចាហាមខៀវតបែទី1ការបណ្ដោះពូជជ្រូកគេឲ្យខៀវតបែទេចាគ្រប់ជ្រូកទាំងអស់ដែលកើតមកបើយើងចង់បណ្ដោះពូជវាងាយស្រួលក្នុងការបណ្ដោះចាក្នុងការខៀវតបែគេហាមជាដាច់ខាតណាពេលខ្ញុំរៀនផ្នែកពេទ្យសត្វនោះគេអត់ឲ្យខៀវតបែទេទី1វាអាចធ្លាក់សានៅលើសាច់ទោះធំក៏ដោយវាអាចធំសាជ្រូកដែរចាពេលជ្រូកឈឺក៏ហៀសបោអីបងប្អូនអាចចាសរោមដែលយើងភ្ជួរហ្នឹងសរោមដែលយើងភ្ជួរហ្នឹងដាក់ប្រហែល5លេខចា5លេខគឺក៏10លេខ5លេខបានហើយបងប្អូនចាមកកផ្លោកហ្នឹងចាជ្រក់ជាមួយថ្នាំផ្ដាសាយចាថ្នាំផ្ដាឲ្យតែថ្នាំផ្ដាសាយដូចជាប៊ីស៊ីខ្លាំងក៏បានដូចជាប៉ាណាដុលក៏បានហើយនឹងថ្នាំអីផ្សេងឲ្យតែថ្នាំផ្ដាសាយបងប្អូនដាក់ចំនួន3គ្រាប់ហើយទឹកសរោមហ្នឹងចំនួនទឹកសរោមដែលយើងភ្ជួរឈឺអីយើងភ្ជួរអញ្ចឹងណាយើងទិញមកដបមកចំណុះ1លីត្រក៏បានកន្លះលីត្រក៏បានគឺមានលីត្រគេចាយើងទិញ1លីត្រទៅចំណេញហើយបើសល់យើងដាក់ខ្លះសេក្នុងកម្ដៅក្នុងសីតុណ្ហភាពត្រជាក់វា16អង្សាចាយើងដាក់អាចជាន់ក្រោមទាំងអស់ជាន់ក្រោមជាមួយបន្លែកុំឲ្យវាកកខ្លាំងហើយវាខូចគុណភាពនៃទឹកសរោមពេលយើងជ្រក់ហើយអញ្ចឹងណាថ្នាំផ្ដាសាយហ្នឹងចំនួន3គ្រាប់ពេលវាហៀសបោក៏ចេញហៀទឹកភ្នែកអញ្ចឹងណាជ្រូកសត្វជ្រូកចាគេអាចចាក់ប៉ុន្តែហាមខៀវតបែរបស់វាចាខ្ញុំរៀនផ្នែកពេទ្យសត្វហ្នឹងគេអត់ឲ្យខៀវតបែទេចាគុណសញ្ញាគុណខៀវតបែហ្នឹងចាថ្នាំផ្ដាសាយចំនួន3គ្រាប់ទឹកសរោមហ្នឹងចំនួន5លេខយើងកិនថ្នាំផ្ដាសាយហ្នឹងឲ្យម៉ត់មកណាម៉ត់ហើយដាក់នៅក្នុងលាយជាមួយទឹកសរោមណាយើងយកទឹកព្រាឬក៏យកឈើអីមួយកោឲ្យវាសប់ជាមួយថ្នាំផ្ដាសាយហើយចាំជ្រក់វាចាជ្រក់វាក៏បានយើងចាក់នៅក្នុងចំណីសម្រាប់វាស៊ីហ្នឹងក៏បានដែរតាមមួយទទួលវាឈប់ហៀទឹកភ្នែកឈប់ហៀសបោឬហើយនឹងចាវាឈប់ក្អកជ្រូកខ្លះក្អកក៏មានដែរចាអានេះចំពោះសត្វជ្រូកគេឲ្យខៀវតបែណាទី1ជៀសវាងការបន្តពូជវាអត់កូនវាបណ្ដោះមកវាអត់ល្អចាអញ្ចឹងឲ្យជ្រូកមេហើយទី2នោះគោសត្វគោគេឲ្យដំពងអត់ឲ្យដំពងអីណានេះគេហៅថាគ្រាវពងចាទី1យើងអាចបណ្ដោះពូជគោឈ្មោលហ្នឹងឲ្យទៅជាគោបាក៏បានដែរបើអ្នកចេះបណ្ដោះចាគេឲ្យដំពងណាចំពោះគោចាឈឺគោអាចជ្រក់ដូចទឹកសរោមប្រហែលជា10លេខថ្នាំផ្ដាសាយចំនួន5គ្រាប់ចំពោះសត្វគោចាវាហៀសបោក្តៅភ្នែកក្អកកដាស់គោក៏មានកដាស់ដែរចាយើងច្រកវាបើហៅពេទ្យវាខ្វះពេទ្យសត្វមកមិនទាន់យើងច្រកវាមុនទៅអត់សូវមានបញ្ហាចាវាស៊ីស្មៅឡើងវិញហើយចាតែហាមដំពងគោចាចំពោះសត្វទាំងអស់ហាមសត្វមាន់សត្វទូគេឲ្យចាក់ទេដូចជាសត្វក្ងោកសត្វកន្សែងចាក់ចាចំពោះសត្វស្លាបគេឲ្យចាក់ទេគេឲ្យចាក់មជុលទេវាខ្លាចកាច់ព្រោះយើងអត់មានជំនាញខាងចាក់ថ្នាំណាសត្វស្លាបគេឲ្យចាក់ទេគឺចាក់តែសត្វអីសត្វមានរោមចានិយាយចំសត្វមានរោមឬសត្វកន្សែងហ្នឹងទៅសត្វជ្រូកសត្វអីហ្នឹងគេឲ្យចាក់ថ្នាំបើឈឺទីទួចចាហើយគេឲ្យគ្រាវណា
សត្វជ្រូកគេឲ្យគ្រាតបែចឹងទេសត្វគោគេឲ្យដំពងទេចាជៀសវាងការបន្តពូជរបស់សត្វណាចំពោះសត្វស្លាបគេឲ្យចាក់បញ្ចូលទេព្រោះយើងអត់ដឹងកន្លែងចាក់បញ្ចូលសត្វស្លាបកន្លែងណាទេចាសត្វស្លាបចាក់ដែរប៉ុន្តែគេឲ្យចាក់ព្រោះយើងពេទ្យខ្លះអត់មានជំនឿថាចាក់សត្វស្លាបចាក់បញ្ចូលសត្វស្លាបចឹងហើយវាបណ្ដាលឲ្យទៅជាមន់ស្លាប់ក៏មានដែរចាបរិមាណនេះសត្វទាំងអស់បើពេទ្យសត្វមិនទាន់មកដល់ទេយើងអាចសគ្រោះបឋមធ្វើអញ្ចឹងដូចខ្ញុំប្រាប់តាំងពីដំបូងអញ្ចឹងណាបងប្អូនចាក៏សូមអរគុណនឹងមេរៀនជាច្រើនសម្រាប់បងប្អូនវិជាកសិករចិញ្ចឹមសត្វគោសត្វក្របីអញ្ចឹងណែណាដូចតែគ្នានឹងដូចច្រកថាមដូចសត្វគោដែរហើយបើសរោមយើងសល់ទុកយើងដាក់ក្លាសេណាសតបក្នុងក្រុមជាមួយបន្លែនៅសេតនាវា16គឺក៏24វាអត់ត្រជាក់ពេកក៏អត់ក្តៅពេកវាអត់ត្រជាក់ខ្លាំងធ្វើឲ្យកកពេកសរោមយើងវាអត់សូវល្អទេអញ្ចឹងហើយពេលយើងជ្រក់ហើយយើងអាចចងថង់ឲ្យចិត្តចាចងថង់ឲ្យចិត្តក៏បានខ្លាចខ្យល់ចូលក្នុងក្បាលទៅពេលយើងបើកកំហូបវាណាទឹកសរោមចាបើអត់មាន PCO ខានោះទេយើងជំនួសទឹកសរោមនឹងបានព្រោះវាផ្លោកវាតិចវាស្ខាចំនួន10ចំនួន10ណា10ទីទៅ10ទៅ5000នេះ PCO ខាប៉ុន្តែលើសមួយចាបើទឹកសរោមយើងទិញមកកំផ្លោកមកយើងជ្រក់បានសត្វច្រើនសត្វមាន់ក៏បានសត្វទាក៏បានសត្វអីគ្រប់សត្វទាំងអស់ចាបើយើងពិបាកឡើងចុះផ្សារវានៅឆ្ងាយពេកចំណេញក្នុងការចំណេញពេលក្នុងការចិញ្ចឹមសត្វរបស់បងប្អូនចាសូមអរគុណខ្ញុំផ្នែកគ្រូកសិកម្មចាគ្រូកសិកម្មខាងផ្នែកចិញ្ចឹមសត្វផងគ្រូផ្នែកកសិកម្មខាងតាមបន្លែបងចាអរគុណសូមជម្រាបលា